គ្មានអ្វីនឹងជួយបំភ្លឺបានគ្រប់គ្នាមានបានហើយខំសង្វាសន្សំកុសលផលបុណ្យបើពីគ្រាមុនហើយក្រុមគ្នាខំតើលៀងរួញឬទេកិនហើយក៏ទៀតឆ្លាតឆ្លៀងកិនម្ដងទៀតទៅមើលរំពេយប្រមាណរកមើលកាពិនអ្នកណាព្រះពិនអ្នកណាមិនពិនគ្រប់គ្នាសាកិនទៅមើលមិនដេចនៅតែធ្វើដោយមនុស្សមិនដឹងអ្វីបងប្អូនទាំងឡាយអើយចូលអ្នកដឹងហើយបានច្បាស់ព្រះយេស៊ូវជាព្រះដែលជួយសងគ្រោះទ្រង់លោបាបយើងហើយកុំកូនតើចិនជានោះប្រែចិត្តជានោះនឹងរួញបាបហើយលះចិត្តអំប្រៃលាងវៃក្រំយ៉ាងហើយខំសាងជីវិតជាថ្មីឆ្លាតឆ្លៀងកិនម្ដងទៀតទៅមើលរំពេយប្រមាណរកមើលកាពិនអ្នកណាព្រះពិនអ្នកណាមិនពិនគ្រប់គ្នាសាកិនទៅមើលដេចនៅតែធ្វើដូចមនុស្សមិនដឹងអ្វីអោបងប្អូនទាំងឡាយអើយចូលអ្នកដឹងហើយបានច្បាស់ព្រះយេស៊ូវជាព្រះដែលជួយសងគ្រោះទ្រង់លួបាបយើងហើយកុំកូនតើចិនជានោះប្រែចិត្តជានោះនឹងរួញបាបហើយលះចិត្តអំប្រៃលាងវៃក្រំយ៉ាងហើយខំសាងជីវិតជាថ្មី